ៃច្នៃថែមកងសោយទៅកងសោយសម្បត្តិតែមកដល់មិញបងប្អូនតាហេងតឹងព្រោះជាប់ makeup នេះសិភុនយកសិភុនយកសាឡនផ្ទះមកមកអរសោភូមិជិះមកយកបញ្ញាបោជាយើងសំពោធផាយបោជានេះអង្គឲ្យស្នេហ៍ទៅចោលញាតិសំពោធជាបងអង្គទីជុកជុកកចោវាវែងពេញបាក់ពោលលោកជាទាំងឡាយទីគឺអង្គគ្រប់ផងនៃជាឈ្នះទុកភ័យទីសុខមែនអងម៉ែផងម៉ែមកញុំឡើងចង់ពេញទុយព្រះលើភាពប៉ិនចាំមានវត្តទៅដល់ម៉ែបងប្អូនមកផងមកសាផងមកជិះយកកាគោជាយើងប្រុសខ្មែរជាមួយប្រុសខ្មែរបងមានសារកថាជ្រាបរួបងរោសាចិត្តនេះមានសំខេវសមរតិបងចាបងឡើងឡើងរហូតសុខសាន្តសុខអស់ភូមិឋានសុខសាន្តចាបងសុខអស់ទាំងស្រុកអត់មានកង្វល់ចឹងទៅវិញដល់មែនចាស់មែនបងប្អូនអរគុណអរសាទរភូមិឡើងមុនចាគេពេញកំមុំហើយឡើងមុននៅចំហដល់កោឯងនៅចំហសំពោជាពីនេះអរចាក់ចំហគេជោគជ័យចេះស្រាយចេះចិត្តគ្នាចេះគ្នាទាំងឡាយចេះគ្នាអាចទៅបងប្អូនចេះគ្នាទុកភ័យចេះសុខមើលនាំសុខឲ្យសុខសាន្តស្នាប្របីនេះយើងទៅស្អាតស្អាតតាមតមុខសុខអស់ណាអត់មានកង្វល់សើក្មេងៗមានតប៉ុណ្ណឹងចេះច្រៀងចេះចេះមានចេះមានចិត្តអញអាវត្តផាយតាស្រីប្រុសប្រុសពីរនាក់ប្រុសពីរនាក់ពីរនាក់នេះសោះមេកានបានកាទេសុំមើលទៅសុំមើលបោយសុំមើលទៅសុំទៅផងអើយមកអើយ
បងប្អូនមើលយ៉ាងទៅចានៅមានច្រើនទៀតបងប្អូនកូនសិស្សខ្ញុំច្រើនណាបងប្អូនចាបងប្អូនចង់ឃើញចាគឺខ្ញុំបានថតហើយហើយខ្ញុំបានថតហើយហើយបងប្អូនបងប្អូននឹងឃើញចាមកក្រុមរបស់ខ្ញុំនឹងតើមានកូនសិស្សមានសមាជិកប្រហែលអ្នកអីប្រហែលអ្នកចាឥឡូវហ្នឹងវីដេអូថតហើយកំពុងតែកាត់ចាកាត់អញ្ចឹងគឺថាពុកម៉ែបងប្អូនរងចាំទស្សនាក៏ដូចជារងចាំសម្រាប់ទាំងអស់គ្នាហើយក្នុង channel YouTube ដោនឡូតយកទៅស្ដាប់បានចា៎ Jasmine ឡើងមុនស្នែមុនស្នែបងមុនស្នែប៉ានេះពេញរូបពេញរាងហើយបងប្អូនអើយចា៎សរសើរក្មេងៗឥឡូវប៉ណ្ណឹងឃើញស្អាតហើយចា៎ចា៎តែបើសិនជាការចំនួនខ្ញុំវិញគាត់ណាចាឥឡូវគឺថាគាត់ដាក់ Jasmine អេឡាចូលឥឡូវគឺវាយូរអឺចាប់បងអើយជុំទៅអាតិចមកបានលុយនៅនេះចាលើកពេមែនប្រាក់ស្បូវរងស្លឹកមកបងចាអរគុណបងអត់ទេអា2នាទី4តអូយជាអៀនណាមកទៅរងរង9ណាតាជួយកាន់តិចអឺប្រមុខត្រៃមួយកាន់តែឆោតតែមកដល់ស្មេងមើលទៅមើលទៅសោះបាទ